សួស្តីអរុនសួស្តីទៅធ្វើការបានហើយយកទៅកូពីសិនលីនខុនតាមខ្ញុំមកខ្ញុំមិនដឹងពិតមែនថាអ្នកណាលួចថនអូហូកូនក្តីនេះអាក្រក់មែនមើលរយៈនេះទៅណាមកណាប្រយ័ត្នផងប៉ណ្ដឹងសិនចោះពេលក្រោយចាំនិយាយគ្នាព្រីថានេះខ្ញុំចង់សួរនាងថាថ្ងៃមុនយកអីវ៉ាន់ទៅឲ្យនៅផ្ទះតើនាងបានទទួលហើយនៅអូបានទទួលហើយអរគុណមិនអីនោះទេយ៉ាងម៉េចមានអីទៀតអត់អត់ទេគ្រាន់តែចង់សួរថារសៀលថ្ងៃនេះទំនេរដែរអត់ទៅហូបបាយជាមួយគ្នាបន្តិចទៅបបួលទៅហូបបាយហ៎អូគិតថាឃ្លីបលួចថតមិនសូវច្បាស់ចង់ស្ដាប់សម្ដីពិតណាអត់ទេទុកថាទៅហូបបាយកែឆុងខ្ញុំមិនបានបញ្ឈឺទេគឺខ្ញុំហូបបាយកែឆុងខ្ញុំគ្រាន់តែត្រូវចេះទឹកនោមមិនទាន់ស្លាប់ទេអេស្លីក៏ទៅដែរយកថែមតែបង្កងប៉ារ៉ានិងត្រីខតអៃឡែនក្រៅពីនេះដូចមុនបាទអាជីពដូចយើងមានកូនក្តីគ្រប់ប្រភេទដូចគំរូខែមុនខ្ញុំត្រូវកូនក្តីប្រើពាក្យអសុរោះជាមួយគ្រួសារខ្ញុំក៏ជេរវិញនេះចែត្រឡប់ទៅជេរនៅផ្ទះត្រឡប់ទៅជេរបង្គន់រយៈពេល5នាទីហើយចុចទឹកចោលបានពិតមែនបង្គន់ផ្ទះចែម៉ាក់អីដែរទេម៉ាក់សុផាបើពាក្យអសុរោះទៅបានទាំងអស់នៅផ្ទះម៉ាក់ខ្ញុំស្អាតចុចភ្លាមស្អាតផ្លែតរឿងបែបនេះអ្នកក្រៅឃើញហើយយល់ថាអាម៉េះតែក្នុងវិស័យឃើញភ្លាមក៏ដឹងថាមានរឿងអីកើតឡើងមិនបាច់ខ្វល់លើកនេះត្រឹមទឹកនោមលើកក្រោយមិនដឹងជាអ្វីទេកុំខ្លាចបើយើងខ្លាចពួកគេនឹងកាន់តែបានចិនមែនហើយបើពួកគេកាចដាក់យើងក៏សុភាពទៅវិញញញឹមហើយតាស្មានថាស្ដាប់មិនយល់នោះទេពេលលោកប៉ាខ្ញុំខឹងមិនបាច់ជេរទេកិត្តិយសចៅក្រមនៅផ្ទះការជាងនៅសវនាការទៀតបែបនេះបានហៅថាអស្ចារ្យជេររួចហើយនៅមិនដឹងខ្លួនផងត្រូវហើយចែរៀនពាក្យអសុរោះមកពីណាទៅពីប៉ាចែឬក៏បងប្រុសចែឲ្យគេមុនទៅអរគុណអូយម៉ាក់អូយឈឺណាស់អើយភ្នែកមើលផ្លូវផងម៉ាក់កុំគិតតែពីជេរមនុស្សមួយធំមកហើយហ៎មែនហើយអាយិនប្រាប់ថាអំពូលភ្លើងខូចបានខ្ញុំមកជួយដូរឲ្យមែនហើយពីថង់នោះជាអ្វីដែរមួយថង់ជាឧបករណ៍អាយិនឬប្រាប់ថាកុំព្យូទ័រខូចលេងអ៊ីនធឺណិតមិនបានហើយមួយថង់ទៀតផ្ទះមិត្តខ្ញុំគ្មានកន្លែងតឹងថ្លៃផ្ទះនៅចុងហ៊ួនថ្លៃណាស់មានលុយជួលដែរមិនអីទេខ្ញុំចាត់ការបានហើយម្យ៉ាងទៀតបើកូនទំនេរជួយបង្រៀនប្អូន2នាក់ផងការងារសន្តាគាររវល់ណាស់ម៉ាក់គ្មានពេលមើលទេឃើញទេខ្ញុំត្រឡប់មកវិញហើយតាមួយធំគួរឲ្យស្រឡាញ់ណាស់សូមស្វាគមន៍បាទអរគុណមានអីឲ្យជួយទេមានបន្ទប់មើលឃើញទេសភាពសមុទ្រដែរទេមើលពីត្រង់នេះឃើញទេសភាពសមុទ្រដែរសន្តាគារធំមួយយប់ 3000 តែទីនេះតែ300ទេអូនសម្លាញ់ណាមកនេះយកបន្ទប់នេះណាជួយទៅចូលឈ្មោះនៅ counter ផងបាទបងទៅចុះឈ្មោះមកផ្លែសិនណាក្រភួយស្រួលបួលខ្លាចរងាបងមកវិញឥឡូវហើយអរគុណណាចង់ស្នាក់ប្រហែលថ្ងៃដែរនៅសិនហើយបានគិតគ្នាគិតច្បាស់ហើយនៅ Tracy ហ៎មិនបាច់លួងលោមខ្ញុំទេវីរីនតាំងពីរៀនមធ្យមចរិតខ្ញុំបែបម៉េចនាងដឹងច្បាស់បំផុតខ្ញុំគ្រាន់តែចង់បានមេធាវីដែលទុកចិត្តបានចាត់ការឯកសារឲ្យលើកមុនឃើញនៅល្អសុកនិយាយគ្នារួចហើយនៅអណ្ដាតនឹងថ្មិញប៉ះគ្នាខ្លះមិនប្លែកទេបើជារឿងតូចក៏មិនដល់ថ្នាក់លេងគ្នាដែរខ្ញុំមានអ្នកថ្មីតែឲ្យនិយាយគ្នាយ៉ាងម៉េចសុំទោសផងហើយស្វាមីនាងដឹងទេដឹងគាត់ធ្លាប់ឃើញខ្ញុំបណ្ដាលគ្នាទៅ shopping ហើយអ្នកណាជាអ្នកនិយាយរឿងលេងប្រកាសជានាងប្តីរបស់ខ្ញុំ
ប្រាប់តាមត្រង់ចុះទោះគ្មានអ្នកទី3យើងពីរនាក់ក៏ទៅជាមួយគ្នាមិនកើតដែរនាងដឹងទេយើងខានគេងជាមួយគ្នាកន្លះឆ្នាំហើយ ហើយមកពីការងារច្រើនពេកគ្មានពេលនឹងណា មិនពាក់ព័ន្ធទេទោះរវល់ប៉ុណ្ណាគ្មានពេលឲ្យគ្នាទេឬយ៉ាងម៉េចត្រូវទេ ហើយព្រោះអ្វីទៅ ខ្ញុំថាមកពីយើងពីរនាក់អស់អារម្មណ៍នោះហើយរៀបការមកជាង10ឆ្នាំវាត្រូវតែមានខ្លះការបង្ហាញខ្លួនរបស់អ្នកដែលនិយាយត្រូវគ្នាធ្វើឲ្យចិត្តក៏ត្រូវពិបាកដែរត្រូវត្រៀមខ្លួនត្រៀមចិត្តណា អូខេ មើលអីមិនគ្រប់ចង់អារម្មណ៍ម្លេះអ្នកសុកប្រហែលជាគិតថាជាងមិនដែលស្គាល់គ្នាទេ អត់ទេចៃដានអីមកទៅលេងនៅទួលគេអាប់រូបឲ្យមើលក្នុង Facebook ត្រេស៊ី ប្រាប់ពេលណាថាជា Tracy ពេលនេះគេគ្មានអារម្មណ៍តែដើរលេងនោះទេ គេកាត់អី គេជាមួយស្វាមីកំពុងតែលេងគ្នា ពិតមែនទេថ្ងៃមុនឃើញពីណាប់ដេតប្រពន្ធចូលហូបអីជាមួយគ្នាតើ គេហៅថាអ្នកក្នុងចេញអ្នកក្រៅចង់ចូល ទិញ CD ថ្មីឥឡូវនេះរੂនៅជុំស្ដាប់ភ្លេងក៏ផ្លាស់ប្ដូរដែរ មិត្តឲ្យខ្ចី CD មកស្ដាប់ហើយកុំឲ្យចិត្តនឹងឆេវឆាវ អ្នកណាធ្វើធំបែបនេះថាប្រពន្ធបងឆេឆាវ មួយថ្ងៃស្ដាប់តែកូនក្តីរៀបរាប់រឿងស្ដុកខួរចង់ផ្ទុះទៅហើយអ្នកនេះចង់លែងម្នាក់នោះមានអ្នកថ្មីមនុស្សទាំងនេះឈួតទេដឹង ពិតមែនណា បើជួបអ្នកដែលប្រកាសហើយចង់នៅជាមួយគ្នាមិនគួររៀបការតាំងពីដំបូងម្លេះបងថាត្រូវទេ មិនមែនបងទេព្រោះបងមានតែអូនម្នាក់គត់ មិនខ្មាស់គេទេអីដែលខ្ញុំមកហាង មុខហើមអញ្ចឹងហើយគួរឲ្យស្រឡាញ់ អេស្ដាប់ឮទេ សំឡេងឆ្មាស្រែកទីនេះសួនអាគារចាំងឆ្មាណាថាច្រើនណា មើលចាស់ឆ្មាជាប់នៅខាងលើលោកមានឆ្មាជាប់នៅលើធុងម៉ាស៊ីនត្រជាក់លោកនៅខាងក្រៅស្រែកខ្លាំងណាស់ខ្ញុំសុំចូលមើលបន្តិចបានទេ ឆ្មានាងមែនទេ មែនហើយវារពឹសចូលចិត្តលោតចេញក្រៅសំណាងហើយដែលមិនធ្លាក់ចុះទៅ នាងស្នាក់នៅខាងលើអីអាម៉េចក៏មិនដែលឃើញមុខ ខ្ញុំទៅតែផ្លាស់មក យប់ជ្រៅហើយប្រហែលជាមិនល្អនោះទេ អេឈប់សិន អូសម្លាញ់គឺបងលោកយើងជាអ្នកចិត្តខាងគ្នាជួយគ្នាបន្តិចទៅលោកប្រហែលជាមិនចង់ឲ្យខ្ញុំប្តឹងប៉ូលីសទេបើក្រុមសង្គ្រោះមកប៉ូលីសមកយប់នេះសង្ស័យមិនបានគេងនោះទេអើយសំណាងហើយដែលមិនកាត់អី ហើយ ប្រយ័ត្នផង មិន ទេ រពឹងបើធ្វើបែបនេះទៀតឈប់ខ្វល់ហើយណា អរគុណច្រើនហើយលោក អេមើលចាស់លោកពូអ្នកមីងស្រឡាញ់ឯងណាអេប៉ាប៉ាបាញ់តិចទៅ ហ៎បាទឲ្យម៉ាក់មើលទៅបានហើយអូនបីវាចុះ សំបីបន្តិចបានទេ បាទ អូ ឆ្មានេះមិនទាន់អត់ធំទេមើលជើងវាចុះធំប៉ុណ្ណាណីឯណោះ អេក៏ផ្លាញ់មែន អេលោកធ្លាប់ចិញ្ចឹមឆ្មាដែរអី ចុងហឺនមិនបានប្រាប់ទេសម័យទៅរើអាគារមានតែឆ្មាត្រូវបោះបង់ចោល
ក្រោយមកខ្ញុំចិញ្ចឹមរួចទើបឈប់ចិញ្ចឹមទៅ អូអេហើយត្រូវនាំគេទៅចាក់ថ្នាំឬក៏យកទៅគ្រាវ ចាក់ថ្នាំសិនល្អជាងចាំគ្រាវនៅពេលក្រោយទៅ តាមពិតខ្ញុំមិនចង់គ្រាវវាទេបើមានកូនឆ្មាញីឈ្មោលបន្ថែមទៀតនឹងបានលេងកាន់តែសប្បាយចុងហេង អូមកក្បាលបានហើយហ៎មៀវ អាយ៉ាគួរឲ្យស្រឡាញ់ មៀវ ណាស់គួរឲ្យស្រឡាញ់ទេ ក្មេងឆ្លាតក្មេងឆ្លាត អាមួយធំយកទៅហូបទៅកូន អរគុណម៉ាក់ ឬយកទៅឆុងឲ្យមិត្តភ័ក្តិផឹកផងទៅ ប៉ុន្តែម៉ាក់កុំឲ្យលុយអាជីច្រើនពេកខ្លាចគេធ្លាប់ គេជាអាមួយតូច ពាក្យនេះទៀតហើយ ហើយកូនឯងនេះ សុំទោសខ្ញុំសុំខ្ចីកសែងចានដែកហើយនៅប្រដាប់ជូតផ្ទះបន្តិច អូបាន អេម៉ាក់ខ្ញុំធ្វើឲ្យលោកទៅបន្ទប់ចាស់ចាំខ្ញុំយកទៅឲ្យ អរគុណប្រយ័ត្នផុនណា ចានដៃកន្សែងមកហើយ អរគុណហើយសូមទោសផុនណាប្រពន្ធខ្ញុំឈឺធ្ងន់ណាស់ លោកជួយប្រពន្ធលោកចាស់ខ្ញុំជួយបន្ទប់ឲ្យ អរគុណអូនសម្លាញ់ណាក៏ឲ្យសើមអស់ទៅហើយនេះមកបងទ្របកណាត់ឲ្យអូនកុំឲ្យសើមខ្លួនចាំបងដូរអាវឲ្យ ចាំខ្ញុំយកឲ្យ អរគុណថតទី2អូនសម្លាញ់មកបងជូតខ្លួនឲ្យអូនណានៅស្គីនទ័រ ថតឡើងច្រេះបន្តិចខ្ញុំមិនបិទទេដើម្បីឲ្យស្រួលបែង អរគុណ កាត់អីអ្នកស្រីចង់និយាយអីកុំយំអីណាកាត់អីមែនទេមិនស្រួលត្រង់ណា កុំចាំអីអាលៀន គាត់មិនស្រួលខ្លួនមែនទេចិត្តនេះមានមន្ទីរពេទ្យ មិនអីទេខ្ញុំជូតខ្លួនដូរកៅអៅទៅលេងអីហើយដល់ម៉ោងគេងហើយខ្ញុំចាត់ការខ្លួនឯង អើបើមានអ្វីហៅខ្ញុំចាស់ អូខេអរគុណអាលៀនណាយើងសន្យាគ្នាថាយ៉ាងម៉េចយប់នេះអូនគេងសិនទៅព្រឹកឡើងចាំបងនាំដើរទៅខាងក្រៅណាគំរើស្ដាប់បងណាជូតខ្លួនឲ្យគេងទៅសងំទៅណាតកែស្រីពួកយើងនៅតែមកយប់នេះទេជួយទូទាត់ឲ្យផង ខ្ញុំយល់ហើយចាំទូទាត់ស្អែកពេលសងគុណសោក៏បានដែរ តែខ្ញុំចង់ទូទាត់ឥឡូវនេះ មិនបាច់បញ្ញាប់ក៏បានដែរ នាងពិតជាប្លែកមែនទូទាត់ពេលនេះមិនបានទេ បានចាំមកផ្លែន នោះត្រង់ខាត់ទៅជួយលឿនចុះលឿន អរគុណហើយ យីមកទទួលលីតាន់ណា ចា ជីសេល អរគុណ មកហើយយេ ម៉ែណៃមិនហើយធ្វើស្រះហើយនៅ ធូរស្រាលច្រើនហើយ ត្រូវហើយយកមេរៀនលោកគ្រូហ្វាន់មកឬអត់ ណែ អរគុណច្រើនហើយ ខ្ញុំសុំសរសើរនាងដេកពេទ្យឲ្យនៅគិតចង់រៀនទៀតលើពេទ្យប្រាប់ថារងសម្ពាធខ្លាំងត្រូវសម្រាប់ឲ្យបានច្រើន ខានតែរៀនច្រើនថ្ងៃទុកថាសម្រាប់ហើយ
រៀនក៏ពិបាកយឺតតែ1ម៉ោងក៏តាមលែងតាន់ហើយ មើលឲ្យល្អផងមានចន្លោះអីអត់ខ្ញុំយកចានទៅលាងឲ្យរួចចាំនាំទៅផ្ទះវិញអូខេ អរគុណហើយបង អូខេ មិនហើយបានធូរស្រាលណាស់ ចិត្តអាក្រក់មែនថ្ងៃនេះខ្ញុំហត់ណាស់ដឹងទេ អញ្ចឹងយប់នេះឆាប់ទៅផ្ទះបន្តិចទៅល្អទេ ប្តេផ្ដាស់ហើយ ឆាប់ទៅទៅ មកសុំបន្តិចពីរឿងក្តីនេះ ចង់ចោតឈ្មោះឈិនជៀនអានឆ្នាំនេះអាយុ45ឆ្នាំជាតកងបាក់ឡានដឹកទំនិញតែពេលកើតហេតុគេលាឈប់បាត់ទៅហើយ អ្នកស្លាប់ជាប្រពន្ធពេលកើតហេតុស្លាប់មួយកំណាត់ខ្លួនត្រូវអង្គុយរទេះរុញ កើតជំងឺអីដែរ បានខួរក្បាលគេឈឺកើតជំងឺខួរក្បាលមានដុំសាច់ដំណាក់កាលចុងក្រោយ ឈឺកើតរុកនេះវាយ៉ាងម៉េចដែរ ដៃជើងកម្រើកមិនបានទេមួយកំណាត់ក្រោមមើលទៅហាក់ដូចជាគ្មានកម្លាំង ជីសែល រោគនេះអ្នកជំងឺមិនអាចជួយខ្លួនឯងបានខ្ញុំថាហេតុផលដែលលោកឈិនលាឈប់ដើម្បីជួយមើលប្រពន្ធឲ្យបានពេញដៃ ទៅយើង នាងបកាយនេះខ្ញុំតាមមិនទាន់ ចាំនៅកន្លែងនេះសិនទៅ បាទ ម៉ាខេ សាព្រីណាខានជប់គ្នាជួបមកហើយសុខសប្បាយទេ ខ្ញុំអូខេដែលខ្ញុំអញ្ជើញលោកមកព្រោះរឿងក្តីនេះពិបាកពិតមែន ខ្ញុំចូលចិត្តធ្វើរឿងក្តីដែលពិបាកស្រាប់ហើយ តាមពិតមេធីវីលិនក៏ជំនាញរឿងក្តីបែបនេះដូចគ្នាដែរ មែនហើយហេតុអីបានជាមិនជួលដានខែន មេទ្វីហ្វាន់ជ័យណាត់ជួបឈិនជៀនអាន អង្គុយចាំសិនទៅ អរគុណ ព្រោះថាគេត្រូវធ្វើជាគូប្រគួនមិនអញ្ចឹងទេប្តីខ្ញុំនឹងប្រច័ណ្ឌ ខ្ញុំជល់ហើយ សុំប្រាប់មុនឲ្យហើយដែលពិបាកមិនមែនរឿងក្តីតែជាកូនក្តីលោកឈិននេះគឺមេធីវីហ្វាន់ចាប់តាំងពីថ្ងៃនេះគេតំណាងឲ្យលោកចំណែកមេធាវីជុងមិនមកពាក់ព័ន្ធរឿងក្តីនេះទៀតទេ លោកឈិនក្តារណាមែនទេឲ្យគេដំឡើងម៉ាស៊ីនត្រជាក់ឲ្យបន្តិចទេ សេរីបានដែរ និយាយយកគួរ យើងមកចូលសាច់រឿងវិញទៅលោកភ័យណាមែនទេព័ត៌មានល្បិតខ្ញុំបានអានហើយមានចំណុចគួរសង្ស័យតិចតួចខ្ញុំចង់ឲ្យលោកតបសំណួរខ្ញុំទី1នៅថ្ងៃកើតហេតុមានអ្នកឃើញលោកជាមួយនឹងប្រពន្ធលោកនៃជ័យគ្នាមុនធ្លាក់ទឹកសមុទ្រមែនទេដោយកំពុងទាស់គ្នាវាជាការពិតទេទី2ខ្ញុំចង់ដឹងពីទំនាក់ទំនងលោកហើយនឹងប្រពន្ធលោកវាបែបណាស្រឡាញ់គ្នាឬមួយក៏ទាស់គ្នាមិនអីទេលោកគិតឲ្យបានល្អទៅហើយចាំតបខ្ញុំទី3កំណត់ត្រាមន្ទីរពេទ្យប្រពន្ធលោកគឺបានសញ្ញេ DNR លះបង់សិទ្ធិក្នុងការជួយនេះបានន័យថាប្រពន្ធលោកគឺអាការៈដុនដាបពេលអាការៈស្រត់ចោលគឺមិនអាចព្យាបាលបានឲ្យខាងមន្ទីរពេទ្យដកអុកស៊ីសែនតែក្រោយពីនោះមកលោកជួសមុខឲ្យប្រពន្ធលោកសំផ្អាក DNR គឺជាការពិតដែរទេបើសិនជាលោកមិនចង់ឲ្យប្រពន្ធផ្អាកការព្យាបាលហេតុអីបានជាលោកច្រានប្រពន្ធទម្លាក់សមុទ្រលោកចង់ឲ្យគេស្លាប់ឯងលោកឈិនខ្ញុំចង់ឲ្យលោកតបសំណួរខ្ញុំយើងនឹងបានពិគ្រោះគ្នាហើយនឹងជួយរឿងក្តីនេះបែបណា យើងជាមេធាវីលោកយើងចង់ឲ្យលោកសហការ អញ្ចឹងវិញទៅល្អជាងលោកគិតមើលសម្ដីរបស់ខ្ញុំហើយចាំនិយាយគ្នា
យើងត្រូវទៅរកវិធីឲ្យគេនិយាយឲ្យបានមិនចឹងយើងមិនអាចជួយក្តីនេះបានទេ មេធាវីចុងព្រមចុះចាញ់ហើយផ្ញើលោកផងណា JNA ជាអ្វី គឺជា Don and Holly មានអីត្រូវឆ្ងល់ ត្រូវហើយជេដនជាអ្នកទិញខ្សែកឲ្យជើងធំខ្ញុំជាមួយជេដនជាអ្នកជួយជើងធំមកវិញហើយថាច្រវាក់តាក់ចិត្តកថាបាន គួរឲ្យស្រឡាញ់ណាស់សុំទោសអ្នកនាងប្រូទិញមួយថែមមួយអស់ហើយពួកអ្នកនាងចង់ទិញប្រូថែមទៀតឬអត់ ខ្ញុំយ៉ាងម៉េចក៏បាន ខ្ញុំមិនយកទេ ហើយអ្នកណាជាអ្នកចេញឲ្យខ្ញុំអត់បណ្ដា បើនាងមិនមកបានអ្នកណាកាន់ តែ អីបាន មិញនេះភ្លេចគ្រីមបំពន់ស្បែកដៃនៅបន្ទប់តាំង ខ្ញុំសុំតែត្រៀមខ្លួនសិនហើយ អរ អរ គុ គុ ណ ណ អស់ត្រូវហើយមិញនេះនាងថាមានអ្វីចង់ប្រាប់ខ្ញុំអី ខ្ញុំឃើញជេដននៅជាមួយនឹងស្រីផ្សេង មិនមែនទេដឹងនាងចាំមនុស្សខុសទេដឹង ឲ្យកំងបាយប្រអប់ទេកូន មិនបាច់ក៏បានតែបើមានបែបហូបហើយមិនចាំបាច់គេងក៏រៀបចំមកហេតុអីមនុស្សប្រុសសម្រាប់ចិត្តខុសតែមួយលើកមនុស្សស្រីមិនព្រមយល់ ថាត់នៅលើមនុស្សប្រុសធ្វើខុសប៉ុណ្ណាមានរឿងខ្លះត្រឹមសឹមទៅមិនគ្រប់គ្រាន់ទេ ហើយត្រូវធ្វើយ៉ាងម៉េចហត់នឿយមែនតើហើយត្រូវនិយាយសុំទោសប្រហែលដងទៀត ពេលខ្លះត្រឹមនិយាយមិនបានផានោះទេព្រោះនិយាយឲ្យអាចធ្វើខុសទៀតច្រឹកពិបាកកាលណាស់លោកជាមនុស្សបែបម៉េចនៅតែអញ្ចឹង 遇到心儀嘅對象應該係進攻定係防守咧？今集姊妹迷津有塔羅魔法師教大家飛天嘅小貼士。Merry Christmas！ ជើងធំជើងធំជើងធំ មុននេះខ្ញុំទៅមកហើយ ចុះឈ្មោះសិនទៅ ជួបពេទ្យសិនហើយចាំចុះឈ្មោះ អស់ខ្ញុំត្រូវពិនិត្យឈាមវាសិនហើយក៏ត្រូវអិចសេរីផងដែរយប់នេះយកទៅវិញមិនបានទេត្រូវទុកឲ្យវាដេកនៅទីនេះ ខ្ញុំសុំចាំនៅទីនេះបានទេ បើមានអ្វីចាំខ្ញុំទេប្រាប់ មិនបានខ្លាចជាបែបនេះ ឆ្មាអ្នកនាងការរកច្រើនណាស់ទឹកចូលសួតបេះដូងលោតខ្សោយតម្រង់នំចម្រោះទឹកនោមមិនបានពេទ្យប្រាប់ថាពេលអ្នកនាងយកមកចិញ្ចឹមមិនបានពិនិត្យឲ្យល្អថែមទាំងធ្លាក់ពីកន្លែងខ្ពស់ទៀត ទោះ
ទោះវាកើតជំងឺច្រើនព្យាបាលមិនជាពួកនាងគួរតែពិគ្រោះខ្ញុំសិនហើយសឹមសម្រាប់ចិន យើងទៅរកអ្នកនាងច្រើនដងហើយតែគ្មានអ្នកទទួល ពួកនាងគ្មានសិទ្ធិធ្វើបែបនេះទេ ឆ្មាអាណាថាមានអាការៈបែបនេះជារឿងធម្មតាទេហេតុអីត្រូវទុកឲ្យវាវេទនាមិនព្រមឲ្យវាទៅយ៉ាងសប្បាយថ្លៃព្យាបាលថ្លៃជាងជីវិតឆ្មាទៀត កុំនិយាយរឿងលុយបានទេវាក៏ជាជីវិតមួយដែរវាក៏មានម្ដាយដូចជាពួកយើងដែរបែបនេះមិនខុសពីឃាតកម្មទេ ហូលីមិនទទួលទូរស័ព្ទបង ខ្ញុំមិនចង់ទទួលទូរស័ព្ទលើ ហូលីស្ដាប់បងនិយាយសិនបងសុំទោសស្ដាប់បងបកស្រាយសិនទៅ ខ្ញុំមិនចង់ស្ដាប់អ្វីទៀតទេ ហូលីសុំចូលទៅនិយាយខាងក្នុងបានទេ មានអ្វីត្រូវនិយាយទៀតលោកបានធ្វើអីលោកដឹងច្បាស់ណាស់ ហូលី ហូលីផឹកតាសិនទៅបើនាងខ្លាចគេមករំខានតែគេងក្នុងបន្ទប់ខ្ញុំសិនក៏បានដែរល្អទេ មិនបាច់ទេចេដនគេគ្មានកូនសោបន្ទប់នេះទេជួនកាលគេប្រហែលមិនដឹងថាមានអ្នកតាមស៊ើបរឿងគេមិនដឹងថាត្រូវបកស្រាយបែបម៉េច ជាកំហុសឯងបានច្បាស់ថាហូលីជាអ្នកដែលប្រកាសនោះហេតុអីនៅតាក់ទងម្ដងពីរទៀត ខ្ញុំស្គាល់អាឈិនយូរហើយយូរជាងហូលីទៅទៀត ហ៎ ខ្ញុំក៏មិនចង់ចាប់ត្រីដៃពីរដែរតែមានត្រីមួយក្បាលស្អិតជាប់ដៃ បានន័យថាម៉េចចោលមិនបានទេ ចរិតស្រីម្នាក់នេះផ្ទុយជាមួយនឹងហូលីគេជាមនុស្សឈួតបើខ្ញុំចោលគេរកសាកសពមិនឃើញនោះទេ ឯងចង់ចោលតែចោលមិនបានតែខ្ញុំត្រូវគេបោះបង់ចោលពាក់កណ្ដាលខ្ញុំចង់ធ្វើដូចជាឯងដែរ ហ៎ជួយចាត់ការរឿងនេះឲ្យខ្ញុំផងទៅឯងមានអាយឌីច្រើនជួយខ្ញុំតិចទៅ រឿងការងារខ្ញុំអាចឌីច្រើនតែខ្ញុំមិនដូចឯងទេខ្ញុំស្រឡាញ់តែមួយមិនដែលមានបទពិសោធន៍ឲ្យជួយយ៉ាងម៉េចទៅហើយមានអីមែនទេ ប្រាប់មិនត្រូវងាកទៅមើលខ្លួនឯងទៅ ខុសទាំងអស់កាត់អីឬក៏អត់ សុំទោស អេហាមញ៉ាំអាហារក្នុងសវនកម្ម មិនបែររបស់ខ្ញុំទេសង្ស័យលោកគ្រូប្រសោតអ្វីយើងទៀតដឹង អរុនសួស្ដីមេធាវីហ្វាន់ មុខរីកឡមែនមេទ្វីលិនជឿជាក់ណាស់មែនទេ បោកសួរខ្ញុំហ៎កុំសម័យអី បើសួរអញធ្វើអីសួរហួរវិញទៅវាមិនឡជាង បានខ្ញុំមិនគួរជួយរឿងក្តីនេះទេដកគេចេញសិនតែស្មានមកដល់ថាផ្ទះគេបើកសន្តាគារដែរសោះ ដែលអាក្រក់ជាងនេះគឺអតីតភរិយាស៊ូក្តីជាមួយនឹងឯងណា អរុនសួស្ដី អរុនសួស្ដី អរុនសួស្ដីថ្ងៃនេះជុំគ្នាល្អមែន មែនទេសង្ស័យខ្វះម្នាក់ទៀត អរុនសួស្ដី សំមុខហើយ រៀបការថ្មីទៅហើយនៅតែមានចិត្តគុំគួនទៀត ការចងចាំល្អមានព្រៀប មេទ្វីលិនមានអីមែនទេមេកងលីវ កូនក្តីយ៉ាងម៉េចហើយ មិនព្រមនិយាយអ្វីទេ សំណាងឲ្យជប់ចៅក្រមលីមានជ័យលើសពាក់កណ្ដាល
គោរពតុលាការHCCC 387 គូស14ឈៀនជីនអាន់ឆាប់ក្រោកឈរឡើងចុងចោតឈៀនជីនអាន់កាលពីថ្ងៃអង្គារទី12ខែ8ឆ្នាំ2014នៅកំពង់ផែកៅលូនបានធ្វើឃាតកម្មមនុស្សស្រីអាយុ40ឆ្នាំអ៊ីឈីងលៀនល្មើសច្បាប់ធ្វើបាបរាងកាយមាត្រាទី212ខទី2លោកព្រមទទួលកំហុសដែរទេក្នុងពេលឲ្យចម្លើយចុងចោតមិនព្រមតបសំណួរមេធាវីទាំងពីរបើចាស់ក្រមសម្រាប់រឿងក្តីនេះពីហេតុផលដែលចុងចោតមិនព្រមទទួលពួកលោកជំទាស់ដែរទេ ខ្ញុំមិនជំទាស់ ខ្ញុំក៏មិនជំទាស់ដែរ បានន័យថាយល់ស្រាប់ទាំងសងខាងបន្តទៀតចុះ លោកកសែតនៅកំពង់ផែកៅលូនប្រហែលជាម៉ោង7ព្រឹកនៅថ្ងៃកើតហេតុលោកបើកតូបដែរទេ ខ្ញុំបើកតូបពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យមិនចឹងទីនោះក៏មិនបានឃើញស្ត្រីនោះធ្លាក់សមុទ្រដែរ ឋានៈរបស់អ្នកស្លាប់មិនជំទាស់ទាំងសងខាងមុននេះលោកធ្លាប់ឃើញចុងចោតនឹងអ្នកស្លាប់ដែរទេ ជាទូទៅគឺពួកគេតែងតែមកប្រហែលជាម៉ោង5ទៅម៉ោង6តែថ្ងៃនោះគឺជិតម៉ោង7ហើយទើបបានជាពួកគេមក ហេតុអីបានជាលោកជឿជាក់ថាជិតម៉ោង7 ព្រោះបន្ទាប់មកទូកជើងដំបងក៏បានចេញទូកជើងដំបងគឺម៉ោង7:05នាទី ធម្មតាលោកឃើញចុងចោតរុញអ្នកស្លាប់ទៅធ្វើអី មិនបានធ្វើអ្វីទេដើរលេងទៅមកមនុស្សប្រុសអង្គុយអានកសែតហើយចំណែកមនុស្សស្រីក៏អង្គុយលើរទេះមើលសមុទ្រ នៅថ្ងៃកើតហេតុលោកមានបានសង្កេតឃើញអ្វីខុសប្រក្រតីដែរទេ មនុស្សប្រុសមិនបានអានកសែតរុញមនុស្សស្រីមកមើលសមុទ្ររហូតតើថ្ងៃកើតហេតុកំពុងផែមានមនុស្សតិចមែនទេអត់ទេមិនមែនថ្ងៃសម្រាប់មនុស្សមកចោះទុកធ្វើការច្រើន ខ្ញុំឃើញប្រុសម្នាក់នេះនិយាយជាមួយមនុស្សស្រីគិតតែកវីក្បាលចង់ក្រោកមកដើរខ្លួនឯង ពេលនោះអ្នកស្រីឃើញអ្នកស្លាប់នៅជិតច្រាំងប៉ុណ្ណាដែរទៅ ចិត្តមែនតែន ពេលអ្នកស្រីឃើញពួកគេទាំងពីរនាក់អ្នកស្រីនៅគម្រាមពីពួកគេប៉ុន្មានដែរទៅ ប្រហែល10ម៉ែត្រ ខ្ញុំឃើញអ្នកស្រីពាក់វ៉ែនតាព្រោះតែ ភ្នែករបស់ខ្ញុំមិនញោម មុននេះលោកប្រាប់ថាប្រុងចុះទូកតែបានឃើញមនុស្សធ្លាក់សមុទ្រតើលោកចាំហេតុការណ៍នៅពេលនោះបានដែរទេ ពេលធ្លាក់ខ្ញុំអត់បានឃើញទេតែខ្ញុំឮសំឡេងធ្លាក់ទឹកបានរត់ទៅមើលកំពង់ដហើយក៏បានឃើញមនុស្សធ្លាក់ចុះទៅបានជាពេលនោះខ្ញុំឆាប់លោតចុះទៅជួយគេតែម្ដងទៅ ពេលដែលលោកជួយចុងចោតឡើងមកគេមានសតិដែរទេ គេមានសតិហើយពេលនោះគេស្រែកទ្រឡាថាមិនឲ្យជួយទេដំបូងខ្ញុំស្មានថាខ្ញុំស្ដាប់ច្រឡំក្រោយមកឃើញគេចង្អុលទៅសមុទ្រហើយគេប្រាប់ថាកុំជួយប្រពន្ធគេអី លោកប្រាប់ថាមុនពេលដែលចុងចោតត្រូវបានជួយឡើងមកគឺស្រែកងាកទៅសមុទ្រថាកុំជួយប្រពន្ធខ្ញុំលោកជួយប្រាប់បានទេថាមុនពេលដែលចុងចោតនិយាយសម្ដីនេះកាយវិការគេបែបណា បានពេលនោះគេនិយាយផងហើយយំផងអារម្មណ៍រន្ធត់ខ្ញុំក៏ឆ្ងល់ដែរ លោកឆ្ងល់អីទៅ តាមធម្មតាមានតែយំអង្វរឲ្យគេជួយមិនដែលឃើញយំប្រាប់ថាមិនបាច់ជួយលោកគិតថាត្រូវដែរទេខ្ញុំបង្វែងអស់ទៅហើយនេះអ្នកនាងជួយប្រាប់ទូនាទីនឹងការងារផងបានដែរទេ នៅមន្ទីរពេទ្យខ្ញុំមានទួនាទីតាក់ទងសាច់ញាតិអ្នកជំងឺណាត់អ្នកជំងឺមកពិនិត្យជាថ្មីហើយនឹងជួយរឿងផ្សេងទៀត លើកចុងក្រោយដែលចុងចោតនាំអ្នកស្លាប់មកពិនិត្យគឺថ្ងៃណាដែរទៅ ថ្ងៃទី6ខែ11ឆ្នាំមុនគេតែងមកពិនិត្យមួយខែម្ដង មន្ទីរពេទ្យមិនបានប្រាប់ទេ ចាស់ទេប្រាមតាមពិតថាអាការៈអ្នកស្លាប់យើងណែនាំហើយឲ្យនៅមន្ទីរពេទ្យបន្តទៀត ចុះមិនបានជាគេមិននៅបន្ត ប្តីគេប្រាប់ថាមកក៏អត់ប្រយោជន៍ដែរក្រោយមកក៏លែងឃើញមកពីនិន ប្តីគេជាណាហើយឈ្មោះអី ឈិនជៀនអាន មេធាវីហ្វាន់មកដល់ពេលនេះហើយលោកគិតថាកូនក្តីលោកព្រមឲ្យការទេ តឡាការជាទីគោរពខ្ញុំក៏ចង់ផ្ដល់ចម្លើយឲ្យដែរតែពេលនេះខ្ញុំតបបានត្រឹមតែ50-50 ការពិតទៅលោកមិនចាញ់ក្តៅគ្រាន់តែឆាប់បែកញើសសំណួរដែលខ្ញុំសួរលោកមានចម្លើយទ្រុសហើយឬនៅអ្នកដែលសាក់ឈ្មោះប្រពន្ធនឹងថ្ងៃរៀបការគ្មានផ្លូវចាមប្រពន្ធឲ្យធ្លាក់ចូលសមុទ្រដោយគ្មានមូលហេតុនោះទេមុនពេលដែល
ចៅក្រុមកាត់ក្តីគ្មានអ្នកណាសុំនឹងស្លាប់ទេលោកគិតមើលឲ្យច្បាស់ទៅពេលនេះដំណើរការនៅក្នុងសាវនាការគឺចិត្តហៅចង់ចោតមកផ្ដោចម្លើយលោកប្រាប់ខ្ញុំមកថាលោកចង់បែបណានៅក្នុងសាវនាការលោករើជោគទៅមិនអាចនៅសៀមដូចពេលនេះទេមុនខ្ញុំក៏ធ្លាប់ចិញ្ចឹមឆ្កែពូដលពេលវាងាប់បាត់ខ្ញុំក៏ទិញមឈូសតូចដាក់ឲ្យវាស្ដាយណាស់ដែលហុងកុងមិនដូចនៅម៉ាឡេគ្មានភ្នូសត្វចិញ្ចឹមភ្នូសត្វចិញ្ចឹមម៉េចថ្ងៃក្រោយពេលពួកយើងស្លាប់ហើយយកផែនធាតុរយទឹកដូចគ្នាកាលពីមុនណាពេលចុះមូលដ្ឋានឃើញគេចិញ្ចឹមឆ្កែធំធំមិនដឹងថាផ្ទះតូចធ្វើឲ្យផ្ទះខ្លាចជាសបុកឆ្កែខ្ញុំនេះហើយដែលប្រមាថដឹងថាជើងធំនៅក្មេងចូលចិត្តលោតទៅលោតមកគួរតែបិទបង្អួចឲ្យបានល្អចៃដានយប់នោះខ្ញុំមិនបាននៅផ្ទះកុំអីអាចជួយនាងមើលឆ្មាបានទោះខ្ញុំជួយវាមកវិញក៏ដូចបញ្ជូនវាឲ្យទៅស្លាញ់អ្នកណាអាចនិយាយជំនួសសត្វបាននោះវាចង់ងាប់ឬអត់មានអ្នកណាដឹងទេនៅហុងកុងបើមានអ្នកចង់ចាក់ថ្នាំសម្រាប់ខ្លួនបើយើងជួយគេយើងក៏ជាឃាតករការរៀនឆ្នាំទី2ខ្ញុំធ្លាប់រៀនរឿងក្តីព្រហ្មទណ្ឌហើយដឹងមកថាការសម្លាប់ខ្លួនក៏ជាបាត់ល្មើសព្រហ្មទណ្ឌត្រូវហើយសម្រាប់ខ្លួនមិនជោគជ័យក៏ត្រូវជាប់គុកដែរច្បាប់ចំណុចនេះអង់គ្លេសលុបចោលជិត50ឆ្នាំហើយពិតជាមិនយល់ទេហេតុអីការសម្លាប់ខ្លួនជាបាត់ល្មើសព្រហ្មទណ្ឌព្រោះតែមានទស្សនៈជីវិតមនុស្សត្រូវព្រះជាអ្នកបង្កើតទទួលជីវិតមកហើយគ្មានសិទ្ធិបដិសេធមិនចឹងនឹងធ្វើខុសរៀបគម្រោងសម្រាប់ខ្លួនពីមុនហុងកុងនិងអង់គ្លេសក៏មានច្បាប់នេះដែរមាត្រាទី112ធ្វើបាបរាងកាយខទី33អីលែងមានហើយលុបចោលតាំងពីឆ្នាំ1967តែការជួយមនុស្សសម្លាប់ខ្លួនតែជាបាត់ល្មើសព្រហ្មទណ្ឌជាប់គុកយូរបំផុត14ឆ្នាំខ្ញុំថាសម្លាប់ខ្លួនយ៉ាងច្រើនណាស់ក៏ខុសចំពោះម្ដាយព្រោះគាត់ឲ្យជីវិតយើងពាក់ព័ន្ធអីនឹងព្រះជាម្ចាស់អ្នកបង្កើតសំណួរនេះមានការវែកញែកដល់បច្ចុប្បន្នជាច្រើនអ្នកក៏គិតមិនទាន់យល់ចំពោះខ្ញុំគិតថាការស្លាប់ជារឿងជុំវិញខ្លួនមិនដែលគិតចង់សម្លាប់ខ្លួននោះទេកាលពីក្មេងខ្ញុំអាសាត្រូវគេធ្វើបាបខ្ញុំបាក់ទឹកដាក់ចានដែលចង់សម្លាប់ខ្លួនពេលនេះខ្ញុំបានយល់ថាការធ្វើបាបយើងធ្វើឲ្យយើងរឹងប៉ឹងឡើងយ៉ាងទុកនៅក្នុងចិត្តអាចធ្វើឲ្យឈឺបានអ្នកណាដូចនាងនោះមានក្តីសុខទិញខោអាវទិញស្បែកជើងអារម្មណ៍មិនល្អក៏ទិញខោអាវទិញស្បែកជើងនាងនេះពិតជាមាត់ច្រើនមែនបើហ៊ាននិយាយទៀតខ្ញុំនឹងសរសេរសម្បត្តិដេញចេញហើយខ្លាចដល់ហើយខ្ញុំខ្ជិលប្រកែកជាមួយហើយពិតមែនណាពិតមែនរឿងក្តីច្រើនប្រពន្ធទម្លាក់សមុទ្រពួកនាងក៏ដឹងដែរថាប្តីប្រពន្ធនេះធ្លាប់មកស្នាក់សន្តាគារខ្ញុំតាមពិតទៅខ្ញុំយល់ចិត្តអ្នកជាប្តីយ៉ាងម៉េចទៅពួកគាត់ស្រឡាញ់គ្នាណាស់ប្រពន្ធអស់សង្ឃឹមគិតចង់តែស្លាប់អាហួរនឹងđangគិតចង់ធ្វើសាក់សីឲ្យចង់ចោតដែរទេតែលោកគ្រូគេនៅខាងដើមចោតអាហួរសាគិតមើលទៅ
ហេកើតអីហ្នឹងហៅឡានពេទ្យមកហៅឡានពេទ្យឯកសារមានប្រយោជន៍ណាស់គូពី3ច្បាប់មក បាទត្រង់នេះ មេធាវីហ្វាន់ខ្ញុំរកឃើញអាននេះ 人戰埋頭全力向前，迎照着挑戰。有你做我的一張靠椅，人人尋求同伴感染，原來憑藉溫暖，在困